បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់ Channel YouTube PBT រៀនចិនហើយនៅថ្ងៃនេះគឺយើងនឹងរៀនអំពីពាក្យនៃជំងឺជាភាសាចិន។ OK អញ្ចឹងសម្រាប់បងប្អូនដែលមិនទាន់បានជួយ Subscribe ទេសូមជួយចុចម្នាក់មួយដើម្បីទទួលបានវីដេអូបង្រៀនថ្មីៗជារៀងរាល់ថ្ងៃផងដែរ។ OK អញ្ចឹងពាក្យទី1គឺយើងរៀនអំពីពាក្យគ្រុនឈាមអញ្ចឹងពាក្យថាគ្រុនឈាមភាសាចិនយើងអានថា登革热登革热登革热បាទ登革热ហ្នឹងគឺយើងបកថាគ្រុនឈាមបាទពាក្យទី2គឺយើងរៀនអំពីពាក្យឈឺបំពង់កអញ្ចឹងពាក្យថាឈឺបំពង់កភាសាចិនយើងអានថា喉咙痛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 ហ្នឹងគឺឈឺបំពង់កបាទអញ្ចឹងពាក្យទី3គឺយើងរៀនអំពីពាក្យផ្ដាសាយ។ OK អញ្ចឹងពាក្យថាផ្ដាសាយភាសាចិនយើងអានថា感冒感冒感冒បាទអញ្ចឹងពាក្យថា感冒គឺមានន័យថាផ្ដាសាយបាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យហៀសម្បោបាទអញ្ចឹងពាក្យថាហៀសម្បោភាសាចិនយើងអានថា流鼻涕流鼻涕流鼻涕បាទអញ្ចឹងពាក្យថា流鼻涕យើងបកប្រែថាហៀសម្បោបាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យរមាស់ស្បែកអញ្ចឹងពាក្យថារមាស់ស្បែកភាសាចិនយើងអានថា皮膚痒皮膚痒皮膚痒បាទអញ្ចឹងពាក្យថា皮膚痒យើងបកថារមាស់ស្បែកហើយពាក្យថា皮膚皮膚ហ្នឹងគឺស្បែកហើយពាក្យថា痒痒ហ្នឹងរមាស់អញ្ចឹង皮膚痒យើងបកប្រែថារមាស់ស្បែកបាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យជំងឺទឹកនោមផ្អែមបាទអញ្ចឹងពាក្យថាទឹកនោមផ្អែមភាសាចិនយើងអានថា糖尿病糖尿病糖尿病បាទអញ្ចឹងពាក្យថា糖尿病គឺមានន័យថាជំងឺទឹកនោមផ្អែម糖尿病បាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យរមួលសាច់ដុំឬក៏រមួលក្រពើនឹងឯងអញ្ចឹងពាក្យថារមួលសាច់ដុំភាសាចិនយើងអានថា抽筋抽筋抽筋បាទអញ្ចឹងពាក្យថា抽筋គឺយើងបកប្រែថារមួលសាច់ដុំឬក៏រមួលក្រពើ抽筋បាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យអាឡែស៊ីអញ្ចឹងពាក្យថាអាឡែស៊ីភាសាចិនយើងអានថា过敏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 បាទអញ្ចឹងពាក្យថា过敏យើងបកប្រែថាអាឡែស៊ីបាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យឈឺក្រពះបាទអញ្ចឹងពាក្យថាឈឺក្រពះភាសាចិនយើងអានថា胃痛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 ឈឺក្រពះបាទអញ្ចឹងពាក្យថា胃ពាក្យខាងមុខហ្នឹងគឺ胃គឺក្រពះ痛ឈឺអញ្ចឹង胃痛យើងបកប្រែថាឈឺក្រពះបាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យចុកពោះឬក៏ឈឺពោះអញ្ចឹងពាក្យថាចុកពោះឬក៏ឈឺពោះភាសាចិនយើងអានថា肚子痛肚子痛肚子痛បាទ肚子痛ពាក្យថា肚子痛គឺឈឺពោះឬក៏ចុកពោះបាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យញ័រញាក់បាទអញ្ចឹងពាក្យថាញ័រឬក៏ញាក់ភាសាចិនយើងអានថា发抖发抖发抖បាទ发抖发抖ហ្នឹងគឺញ័រញាក់បាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យទល់លាមកបាទអញ្ចឹងពាក្យថាទល់លាមកភាសាចិនយើងអានថា便秘便秘便秘បាទ便សំឡេងទី4មីសំឡេងទី4យើងអានថា便秘便秘បាទ便秘ទល់លាមកបាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យក្តៅខ្លួន។ ចឹងពាក្យថាក្តៅខ្លួនភាសាចិនយើងអានថា 发烧发烧发烧 发 សំឡេងទី1 烧 សំឡេងទី1អញ្ចឹងយើងអានថា 发烧 បាទ 发烧 គឺក្តៅខ្លួន បាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យក្អកបាទអញ្ចឹងពាក្យថាក្អកភាសាចិនយើងអានថា咳嗽咳嗽咳嗽បាទ 咳 សំឡេងទី2 嗽 សំឡេងទី4យើងអានថា 咳嗽咳嗽បាទ 咳嗽 ហ្នឹងគឺក្អកបាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យជំងឺបេះដូងបាទអញ្ចឹងពាក្យថាជំងឺបេះដូងភាសាចិនយើងអានថា 心脏病心脏病心脏病បាទ 心脏病 心 សំឡេងទី1 臟 សំឡេងទី4 病 សំឡេងទី4 心臟病បាទអញ្ចឹងពាក្យថា 心臟病 យើងបកប្រែថាជំងឺបេះដូងបាទពាក្យបន្ទាប់គឺយើងរៀនអំពីពាក្យហឺតបាទជំងឺហឺតអញ្ចឹងភាសាចិនយើងអានថា哮喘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 哮 សំឡេងទី4 喘 សំឡេងទី3អញ្ចឹងយើងអានថា 哮喘哮喘បាទ 哮喘 ហ្នឹងគឺហឺតជំងឺហឺតបាទបាទអញ្ចឹងបន្តមកទៀតគឺយើងរៀនអំពីពាក្យពុលអាហារអញ្ចឹងពាក្យថាពុលអាហារនៅក្នុងភាសាចិនគឺយើងអានថា 食物中毒食物中毒食物中毒បាទអញ្ចឹងពាក្យថា 食物中毒 គឺមានន័យថាពុលអាហារបាទអញ្ចឹងពាក្យខាងមុខពាក្យអក្សរ 食物食物 គឺចំណីអាហារ 中毒中毒 នឹងគឺពុលអញ្ចឹងពាក្យថា 食物中毒 គឺមានន័យថាពុលអាហារហើយនៅក្នុងកន្លែងនេះអក្សរចុងគឺយើងត្រូវអានសំឡេងទី4ជាធម្មតាគឺវាមានសំឡេងទី1ប៉ុន្តែនៅក្នុងចំណុចនេះគឺយើងត្រូវអានវាចេញជាសំឡេងទី4អញ្ចឹងយើងអានថា 食物中毒បាទអញ្ចឹងវីដេអូនេះគឺយើងរៀនដល់ប៉ុណ្ណឹងសិនណាហើយចាំថ្ងៃស្អែកថ្ងៃបន្ទាប់ចាំខ្ញុំតម្លាក់វីដេអូបន្ថែមទៀតទាក់ទងជាមួយនឹងការដែលយើងរៀនពាក្យភាសាចិននឹងឯងបាទបើសិនជាវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនបាទសូមអ្នកទាំងអស់គ្នាជួយចុច like និងជួយ Subscribe ម្នាក់មួយហើយចំពោះមេរៀនខាងលើនេះខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាអាសាអានឲ្យបានច្រើនហើយយើងធ្វើការកត់ត្រាទុកចូលក្នុងសៀវភៅរបស់យើងដើម្បីរំលឹកពេលក្រោយទៀតអញ្ចឹងមួយថ្ងៃគឺយើងរៀនបន្តិចហើយយើងអាសាអានឲ្យបានច្រើនទៅយូរៗទៅភាសាចិនរបស់យើងប្រាកដជាមានការរីកចម្រើនពីមួយថ្ងៃទៅមួយថ្ងៃផងដែរហើយបើសិនបើបងប្អូនមានពាក្យអីដែលចង់សួរអាចសរសេរនៅក្នុង comment ខាងក្រោមបានឬមួយក៏មានចម្ងល់អីផ្សេងផ្សេងក៏អាចសរសេរនៅខាងក្រោមបានដូចគ្នាហើយខ្ញុំមានការរីករាយក្នុងការចែករំលែកជាមួយនឹងចំណេះដឹងភាសាចិនទៅដល់អ្នកទាំងអស់គ្នាហើយសម្រាប់វីដេអូនេះបើសិនជាមានចំណុចណាខ្លះដែលខ្ញុំនិយាយទៅឬក៏ខុសឆ្គងត្រង់ណាអីសូមអ្នកទាំងអស់គ្នាមេត្តាជួយអធ្យាស្រ័យរងចាំជួបគ្នាម្ដងទៀតនៅវីដេអូបន្ទាប់បាទសូមអរគុណ។